A total of 2,024 Cambodian primary school students have recently received donations of bicycles from the China Foundation for Rural Development. These new bicycles not only help reduce their commuting time, but also brings about joy and hope for those unprivileged children. កង់តូចហើយចំណាត់ធ្លាក់ច្បាក់ទៅពិបាកដាក់បែកតាមផ្លូវមានអារម្មណ៍ថាសប្បាយចិត្តរីករាយដែលបានកង់ជិះមកសាលាមករៀនទាន់ពេលវេលាពេលខ្ញុំដើរបែកញើសហត់ក្តៅទ្រាំនឹងពលឺថ្ងៃនឹងបែកញើសប្រឡាក់ខោអាវមានអារម្មណ៍ថាសប្បាយចិត្តព្រោះខ្ញុំអត់ដែលមានកង់ជិះផងកង់នេះគឺមានប្រយោជន៍ខ្លាំងណាស់សម្រាប់ពួកគាត់ដើម្បីគាត់ធ្វើដំណើរមកសាលារៀនឲ្យបានទាន់ពេលវេលាបាទហើយមួយទៀតសម្រាប់ឲ្យគ្រួសារគាត់ហ្នឹងក៏កាត់បន្ថយការចំណាយទៅលើវិទ្យុបាយធ្វើដំណើរនេះដែរបាទបើគ្រួសាររបស់គាត់ចំណាយថវិកាទិញកង់សម្រាប់ឲ្យកូនគាត់មករៀនគឺគាត់ចំណាយខ្ទង់ប្រហែលជា 25,000 រៀលក្នុងកង់មួយគ្រឿងអញ្ចឹងបើសប្បុរសជនចិនបានផ្ដល់កង់ជូនគាត់អញ្ចឹងធ្វើឲ្យគាត់ចំណេញ 25,000 ហ្នឹងឯងដើម្បីគាត់យកលុយហ្នឹងទៅចំណាយផ្សេងៗដូចជាសម្ភារៈផ្សេងៗសម្រាប់សិក្សាសម្រាប់ខ្លួនគាត់ដូចជាសភៅដូចជាសម្លៀកបំពាក់ជាដើមបាទចំពោះសាលារបស់ខ្ញុំនេះគឺសាលាបឋមសិក្សាចុងកណ្ដោនេះនៅក្នុងឱកាសពេលនេះគឺទទួលបានកង់ 100 គ្រឿងបាទជូនទៅលើសិស្សក្រីក្រនិងជួបការលំបាកដែលគាត់ហើយមួយទៀតគឺសិស្សដែលមានទីលំនៅឋាននឹងឯងឆ្ងាយចាប់ពី 3 គីឡូទៅ 5 គីឡូដែលគាត់ធ្វើដំណើរឆ្ងាយដល់សាលារៀន首先是能够大大的缩短学生们的上学的通勤时间，这样的话，他们有更多的时间在课堂里头学习。另外一点就是这个自行车呢，在他们不上学的时间呢，也可以供他们的家人使用。